Hello សួស្តីអ្នកនេះវិជាខ្ញុំណាម៉ា Gaming ដល់ទីណាថ្ងៃហ្នឹងគឺខ្ញុំមកធ្វើអ៊ំអ្នកនេះក៏បានសួរខ្ញុំថារបៀបធ្វើឲ្យគេអង្គុយស្ងៀមហ្នឹងឯងឥឡូវខ្ញុំទៅយកហាងមួយសិនអ្នកនេះចង់យកទៅផ្ទះក៏បានដែរឥឡូវយើងជិះត្រីបីជិះឆារ៉ៃទៀតហើយយើងជិះមកកន្លែងនេះអឺស្អីគេខ្ញុំអត់ស្គាល់ចេះអានទេអូច្រឡំអ្នកនេះយើងជិះតាមនោះមកយើងទៅយកហាងគេមួយណាអ្នកនេះឥឡូវខ្ញុំយកហើយឥឡូវខ្ញុំឲ្យគេ come with me ខ្ញុំមួយហើយ ដូចមែនតើថ្ងៃតាមបច្ចេកស្កប់សោះណាថ្ងៃណានេះឥឡូវយើងទៅត្រេ3ទៀតទៅហើយជិះត្រេ3ហើយយើងទៅសាលារៀនថ្ងៃយើងជិះខ្សែគេទៅថ្ងៃពួកអីគាត់មិននៅថ្នាក់យើងទេហើយយើងជិះដោសម្លៀកបំពាក់អីតាមចិត្តតាមចង់អញ្ចឹងណាបើយើងចង់ទៅថ្ងៃហើយយើងទៅដូរកៅអៅគេទៀតទៅឲ្យគេ come with me មកយើងឲ្យច្រើនមកល្មមក៏បានដែរហ្នឹងហើយ ហើយដល់ខ្ញុំដោកអាវគាត់សិនណាឥឡូវខ្ញុំទៅយកបានច្រើនសិន OK អ្នកនេះឥឡូវខ្ញុំយកបានច្រើនឥឡូវយើងធ្វើការមកហាងរបស់យើងហើយអ្នកនេះចុចកន្លែងនេះទៅហើយចុចកន្លែងវងដែលខ្ញុំបានគូរទៅហើយអ្នកនេះចុចលើឈ្មោះទាំងអស់ហ្នឹងទៅបើវាចេញបៃតងមានន័យថានៅចិត្តហ្នឹងឯងឲ្យដើររបស់ខ្លួនឯងអញ្ចឹងណាហ្នឹងហើយបន្តមកចូលទៅហាងទៅនៅទាំងអស់គ្នាបន្តមកចូលទៅអង្គុយនៅក្នុងហ្នឹង Yes, and យើងចុចត្រេ3 Chara edit ហើយយើងចុចកន្លែងមុខម្ហូបនេះហ្នឹងហើយបងប្អូនគ្នាយើងបានឃើញម្ហូបច្រើនហើយយើងចង់យកមួយណាក៏បានដែរហើយចុចកន្លែងហ្នឹងទៅគឺគាត់នឹងមានដែរពួកគាត់ហ្នឹងហើយយើងចុចញ៉ាំទៅគាត់នឹងញ៉ាំតាមយើងហើយតែអ្នកនៅសាឡុងអឺអត់ញ៉ាំមិនកើតទេហ្នឹងហើយបងប្អូនគ្នាហើយអ្នកគ្នាចុចត្រេ3ចុច Chara edit ហើយនឹងចុចកន្លែងហ្នឹងទៅយើងចេះញោមមែនតើណាអ្នកគ្នាអាកន្លែងកាយវិការហ្នឹងហើយអ្នកគ្នាយកម្នាក់ទៅធ្វើអ្នកលក់ទៅ OK ឥឡូវយកគាត់ធ្វើអ្នកលក់សិននិយាយចង់តន់អ្នកគ្នាលឿនលឿនពេកវីដេអូហ្នឹងហ្នឹងហើយចង់គេឲ្យគាត់ស្កប់ទៅចឹងយើងបានទាំងភ្ញៀវយើងបានទាំងអឺអ្នកលក់